ចឹងនិយាយអំពីនេះលោកសួររឿងមុនអាគមរឿងហ្នឹងវាមកតាពីហ្នឹងឯងគឺខ្លាចហើយចង់បានសុខហ្នឹងឯងហើយនិយាយពីរឿងទុកផ្សេងផ្សេងហ្នឹងអ្នកធំគេឈប់ទុកព្រោះអត់បាយហើយអត់អីចាយលែងទុកអាហ្នឹងប៉ុន្តែទុកធំធំជាងហ្នឹងទុកអ្នកក្របានអីវិសាបានអីសងបំណុលគេបានអីអាហ្នឹងទុកអ្នកក្រដល់ទុកអ្នកមានរឿងផ្សេងហើយទុករបស់អ្នកមានហ្នឹងប្រហែលអាត្មានេះជួយលែងបានណាបើអ្នកក្រធម្មតាមកជួបអាត្មាចេះសំដែងធัวទៅអាចជួយបានច្រើនអាត្មាធ្លាប់ជួយមនុស្សបានច្រើនជួយនឹងជួយដោះអាកង្វល់ផ្លូវចិត្តនឹងអ្នកល្មមអ្នកមានព្រឿងនឹងអាជួយបានតែអ្នកមានដល់ឯដំកងសៃនាម៉ឺនឡើងលើហួសតណៃអាត្មាជួយអត់បានដូចស្អីគាត់មិនស្ដាប់យើងវាអន់ជាងគាត់ហើយបើគាត់ទៅរស់សើស្ដាច់សងហ៎ឯងនេះស្ដាច់ស្អីនឹងអាឯដតរុះមានស្អីមានតយន្តកថាអាត្មាស្គាល់អ្នកនៅចិត្តអ្នកធំយកមកដុតកំឡោចផឹកឯងយើងគិតមើលខូចសុខភាពខ្លាំងឡើងចិត្តងាប់អស់ហើយថ្ងៃមុនញាតិញោមគាត់ផ្ដាំឲ្យអាត្មានិយាយរឿងមួយទៀតគាត់ស្ដាប់អាត្មានិយាយតាមពេកថ្ងៃមុនគាត់ថានិយាយមិនតាន់អស់រឿងឯងសូមនិយាយមួយទៀតប៉ុន្តែអាត្មាមិនដឹងគួរនិយាយអត់ប៉ុន្តែនិយាយទៅគេថាអាត្មានឹងមាត់ដាច់ហ៎ខ្លះនឹងយើងគិតមើលទៅជាជំទាវទៅជាអីណាអាយុ50 60អីហ្នឹងនៅតែទៅរោដាក់ស្នែតាហ្នឹងហើយមិនដឹងកាលបានអស់ចិត្តតែឆ្ងល់ហើយដាក់ហ្នឹងមិនមែនដាក់ធម្មតាទេខ្ញុំកម៉ាទោសណាគាត់ថាបើមិននិយាយអត់ដឹងទេគាត់សនុំពោឲ្យនិយាយចាស់គឺទៅយកអារបស់កក្រិចរបស់ស្រីយកមកដាក់ឲ្យប្តីផឹកហ្នឹងហើយហើយទៅរោមិនមែននេះតរោកំមុំតែនៅល្អហ្នឹងអាគេបោះចោលយកមកច្បាច់ដាក់មួយភេសជ្ជៈអីធ្វើឲ្យប្តីហ្នឹងស្រឡាញ់ហើយយើងគិតមើលមិនដឹងគេមានរោគអីមិនដឹងហើយអញ្ចឹងហើយគ្រូហ្នឹងគ្រូសិស្សលោកអ្នកធ្វើអញ្ចឹងហើយយើងគិតមើលនំហើយបើអាត្មាមិននិយាយចំវាមិនដឹងថាអាត្មាចង់និយាយរឿងអីលោកមិនអ្នកធ្វើផ្ទាល់លោកគណៈប្រាប់ប្រាប់ឲ្យទៅធ្វើអញ្ចឹងយើងមើលបាបមិនទៅញាតិញោមគិតចាណាមើលហើយគេច្បាច់ហ្នឹងដាក់ភេសជ្ជៈជាមួយភេសជ្ជៈណាពណ៌ក្រហមឲ្យវាឡំគ្នាហ្នឹងទៅផឹកទៅប្តីហ្នឹងញាតិញោមហ្នឹងឯងភ្លឺស្វាងឡើងចប់ហើយណាចប់ប៉ុណ្្នឹងហើយមិនទៅទៀតទេហើយសំណួររបស់កណ្ណាហ្នឹងខ្ញុំណាគាត់នឹងឆ្លើយថារឿងហ្នឹងជារឿងធម្មតាអញ្ចឹងមកពីមិនដឹងតែដឹងគាត់ឈប់ហើយទៅដូចញោមកណ្ណានេះញោមស្រីហ៎អ្នកបកកែស្គាល់គ្រូបកកែគ្មានពីណាជាងញោមស្រីថ្មទេគ្រូឯណាក៏គាត់ទៅអស់ហើយទៅអស់ហលិញហ្មងហ្នឹងហើយអីគ្រូសិតតទាយត្រូវទៅពួកហេតុរបស់យើងវាមានកម្មជាហេតុគ្រូខ្លាំងខ្មោចចូលទៅទាយទៅថាមានកូនប្រមាណកូនប្រមាថាគេថាត្រូវទាំងអស់អើត្រូវក៏ត្រូវទៅប
ុន្តែយើងវាមានទុកអីមានទុកហ្នឹងសត្វលោកមានកម្មរៀងខ្លួនមិនអញ្ចឹងហ៎ហ្នឹងហើយដូចព្រះសម្មាសម្ពុទ្ធហ្នឹងតាណាទាយត្រូវជាងព្រះអង្គព្រះអង្គមិនមែនទាយត្រូវត្រឹមជាតិទេព្រះអង្គទាយត្រូវតាំងពីអតីតជាតិទេហោះថានេះតិចទៅស្លាប់ព្រះអង្គដឹងភ្លាមពន្សួរទៅទុបស្លាប់បានអត់វាមិនវាអញ្ចឹងហ៎អញ្ចឹងអញ្ចឹងចប់ហើយណែអញ្ចឹងឯងថាម៉េចបានអញ្ចឹងថាមកវាអញ្ចឹងវាសំតែអញ្ចឹងដូចទូរស័ព្ទអញ្ចឹងដល់ទេទៅគេថាអស់លុយហើយម៉េចបានអញ្ចឹងមកវាអស់លុយហ្នឹងហើយបើមិនចង់ឲ្យទេអត់ចេញទៀតដល់បញ្ចូលលុយដូចញាតិញោមអញ្ចឹងថាម៉េចមកគាត់ជឿអញ្ចឹងថាសមាធិធិគាត់ទទួលអត់តាន់បានអត់តាន់បញ្ចូលលុយសមាធិធិចូលដល់អញ្ចឹងទៅចេញទៅតែមជ្ឈាធិធិហ្នឹងដល់អញ្ចឹងអីវាមានតែខំបញ្ចូលខំបញ្យលហ្នឹងឯងហើយរឿងបញ្យលពាក្យពិតហ្នឹងវាមិនសូវព្រោះមិនសូវវិសាអីទេហ្នឹងហើយប៉ុន្តែញាតិញោមទ្រាំស្ដាប់ទៅណាយូរយូរគង់តែបានប្រយោជន៍អាត្មានិយាយឥឡូវណាអាត្មានិយាយអាត្មាអាចប្រោះចាមបានខ្លះទៅអាមេរិកមានចាមស្ដាប់ធัวអ្នកជោយេស៊ូតាំងពីក្មេងដល់អាយុ40អីក៏មកសារភាពប្រាប់អាត្មាច្រើនគាត់ថាពីមុនទៅវត្តបើបានស្ដាប់ធัวអញ្ចឹងក៏ណាមិនទៅវិហារយេស៊ូប៉ុន្តែវត្តលើតែយាយយាយសូត្រមកមិនដឹងបានអីពិចារណាវាអត់មានអីដល់តែពេលស្ដាប់អាត្មាតាមភេកតាមអីហ្នឹងទៅគេមកជួបដែលអាត្មានិយាយថាដូចអ៊ីស្លាមដូចស្អីស្អីមានមកចូលចិត្តប្រពន្ធមានអ្នកមកតបថាកណាអ៊ីស្លាមមកស្ដាប់អញ្ចឹងបើអ៊ីស្លាមស្ដាប់អាត្មាបានហើយបើខ្មែរស្ដាប់អាត្មាមិនបានអាត្មាមិនដឹងនិយាយថាម៉េចមែនទេហ្នឹងហើយចប់ហើយហ្នឹងហើយហើយអឺភ្លាមភ្លាមទៅតែដឹងហើយអឺមិនបានប្រាប់ញាតិញោមអីច្រើនមានញាតិញោមគាត់ចូលបន់ខ្លះមានអឺបាសការធីកំលៀងនៅសហរដ្ឋអាមេរិកហ្នឹង100ដុល្លារបាសការសៀកឆៃគីមនៅសិង្ហបុរី30ដុល្លារបាសការជេង20ដុល្លារហើយបាសការហ៊ីងម៉ាលិនដានៅកាលីហ្វ័រញ៉ា100ដុល្លារហើយបាសការម្ចាស់បណ្ណាគារត្រៃរត50ដុល្លារសរុបទៅ300ដុល្លារហើយនឹងញាតិញោមចូលជាប្រាក់ខ្មែរ 80,000 ទៀតប៉ុណ្ណឹងហើយអាមានអីមានប៉ុណ្ណឹងចូលបន់នាំរបស់គេណាប៉ុណ្ណឹងទៅហើយបើមានប្រាក់បូជាប៉ុណ្ណាក៏ចូលបន់ប៉ុណ្ណឹងវាមានរបួសហើយដូចជាជីវិតយើងអញ្ចឹងដាក់មកដបងនឹងងាប់អត់ថាអត់ងាប់ទេប៉ុន្តែវាស្ទើរងាប់ដែរនឹងដូចជាយើងធ្វើអីផ្ដេសផ្ដាសអញ្ចឹងសួរថាដាច់ទេត្រៃសណ្ឋកុំដាច់អីគាត់នៅទៅវត្តហ្នឹងគាត់នៅតែពុទ្ធងសរណង្កឆាមិហ្នឹងប៉ុន្តែអឺគាត់វាមិនអស់ចិត្តខ្លាចពុទ្ធពធោប្រសងហ្នឹងវាមិនគ្រប់គ្រាន់បានគាត់បន់អ្នកតាកញ្ញុងហ្នឹងថែមទៅរតនៈហ្នឹងខ្លាចវាមិនគ្រប់ហ៎ណាអញ្ចឹងរឿងអីរឿងនេះមានរឿងអីទេរឿងអត់ដឹងនឹងតែហ្មងសុំបន្ទោសគាត់អីវាសំតែអញ្ចឹងឯងណាមកពីរឿងអត់ដឹងបើដឹង
អត់ធ្វើអញ្ចឹងទេអញ្ចឹងបានជាត្រូវតែបញ្យលបញ្យលហើយបញ្យលទៀតបញ្យលបញ្យលនៅតែបញ្យលអញ្ចឹងថ្ងៃនឹងមិនយល់ស្អែកបញ្យលទៀតស្អែកមិនយល់ខានស្អែកបញ្យលទៀតបញ្យលទៅងាប់បានឈប់បញ្យលណាហើយបើញាតិញោមនៅតែមិនយល់អាហ្នឹងជារឿងរបស់ញាតិញោមទៅណាពីព្រោះរឿងនេះគឺជារឿងដែលគេឃើញបានលំដោយលំបាកពីព្រោះមនុស្សយើងវាងាយនឹងកើតការភ័យខ្លាចខ្លាំងណាស់ពីព្រោះអីវាជាប់ជាមួយនឹងខ្លួនឯងណាធោះដែលជាហេតុនាំឲ្យភ័យខ្លាចគឺតណ្ហាតណ្ហានោះវាជាប់កាន់តែខ្លាំងខ្លាចកាន់តែខ្លាំងរឿងខ្លាចនេះណាញាតិញោមយើងក្រលមុំលមុំខ្លាចអត់ដល់អ្នកមានទេអ្នកមានធំធំរាល់ថ្ងៃខ្លាចជាងយើងទៀតអាត្មាវាមិនមែនមន្ត្រីរាជការអីទេប៉ុន្តែអ្នកធ្វើការនៅជួរមន្ត្រីរាជការក៏ស្គាល់ខ្លះដែរប៉ុន្តែស្គាល់មិនសូវស្គាល់មេស្គាល់តែកូនចៅអ្នកបម្រើហ្នឹងប្រាប់អាត្មាអស់ហើយថាអ្នកមានហ្នឹងពិបាកនិយាយគ្នាហ្មងឯអ្នកដែលផឹកខ្សែអាកសែងយន្តផឹកស្អីស្អីហ្នឹងគឺអ្នកមានគាត់ភ័យគាត់ហ្នឹងអ្នកមានខ្លះទេណាមិនអ្នកមានទាំងអស់អ្នកធំខ្លះទេណាមិនអ្នកធំទាំងអស់ទេអ្នកធំខ្លះតែគាត់ធ្វើអាក្រក់ច្រើនណាមិនអ្នកធំធ្វើល្អទេអាត្មានិយាយតែអ្នកធំធ្វើអាក្រក់ទេអីដល់តែធ្វើអាក្រក់អញ្ចឹងទៅមិនហ៊ានមកស្ដាប់ធោះហេតុផលធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អឯងកលេចមើលអញអាក្រក់មកសន្ធឹកទៅស្ដាប់អញ្ចឹងធ្វើអីតទៅរកគ្រូបកែឃើញទេដើម្បីបជាហ្នឹងហើយអញ្ចឹងអីអត់សុខទេណាញាតិញោមអាត្មានិយាយពីរឿងសុខនឹងតិចចុះអីកាលណាគ្រប់ព្រះអង្គហ្នឹងឃើញគេដុបគ្នាហ្នឹងគឺមិនសុខទេទៀតណាផ្អែមបានបន្តិចដបងណាអត់សុខទេបើថាអឺជាមិនបានចង់ទៅយកកូនយកចៅអីអាហ្នឹងវាជារឿងមួយទៅប៉ុន្តែគ្រាន់តែសង្ឃឹមថាសុខខុសហើយសង្ឃឹមថាសុខខុសហើយតែបើគិតថាទេចង់ឲ្យវាដឹងអាទៅទៅតែនិយាយមែនទេណាហ្នឹងណាតែសង្ឃឹមថាសុខខកបំណងហើយតែបើយើងគិតថាអើមកជាធាតមកចានមិនដឹងខ្យល់អីសោះវាមិនកើតអាហ្នឹងក៏ទៅទៅមិនជាហាមខាត់អីទេហ្នឹងហើយព្រោះវាជារឿងធម្មតាអញ្ចឹងបឋិតជននោះប៉ិនកុំអោយខកសង្ឃឹមកុំសង្ឃឹមរឿងសុខអត់សុខទេណាអត់សុខទេអត់ដូចបំណងទេណាមិនបានចូលទៅរឿងអញ្ចឹងចង់និយាយអំពីនេះលោកសួររឿងមុនអាគមរឿងហ្នឹងវាមកតាពីហ្នឹងឯងគឺខ្លាចហើយចង់បានសុខហ្នឹងហើយហើយនិយាយពីរឿងទុកផ្សេងហ្នឹងអ្នកធំគេឈប់ទុកព្រោះអត់បាយហើយអត់អីចាយលែងទុកអាហ្នឹងប៉ិនទុកធំជាងហ្នឹងទុកអ្នកក្របានអីវិសាបានអីសងបំណុលគេបានអីអាហ្នឹងទុកអ្នកក្រដល់ទុកអ្នកមានរឿងផ្សេងហើយទុករបស់អ្នកមានហ្នឹងប្រហែលអាត្មានេះជួយលែងបានណា
បើអ្នកក្រធម្មតាធម្មតាមកជួបអាត្មាចេះសំដែងធម៌ទៅអាចជួយបានច្រើនអាត្មាធ្លាប់ជួយមនុស្សបានច្រើនជួយនឹងជួយដោះអាកង្វល់ផ្លូវចិត្តហ្នឹងអ្នកលមុំលមុំអ្នកមានព្រឿងព្រឿងហ្នឹងអាត្មាជួយបានតែអ្នកមានដល់អាដាមកងសៃ10000ឡើងលើហួសតណៃអាត្មាជួយអត់បានដូចស្អីគាត់មិនស្ដាប់យើងយើងវាអន់ជាងគាត់ហើយបើគាត់ទៅរោសើស្ដាច់សងហ៎ឯងនេះស្ដាច់ស្អីហ្នឹងហើយដល់ទៅរោមានស្អីមានតែយន្តកថាយន្តកថាអាត្មាស្គាល់អ្នកនៅចិត្តអ្នកធំយកមកដុតកំឡោចផឹកឯងយើងគិតមើលខូចសុខភាពខ្លះលឹងចិត្តងាប់អស់អីថ្ងៃមុនញាតិញោមគាត់ផ្ដាំឲ្យអាត្មានិយាយរឿងមួយទៀតគាត់ស្ដាប់អាត្មានិយាយតាមផេកថ្ងៃមុនគាត់ថានិយាយមិនតាន់អស់រឿងឯងសូមនិយាយមួយទៀតប៉ុន្តែអាត្មាមិនដឹងគួរនិយាយអត់ប៉ុន្តែនិយាយទៅគេថាអាត្មានឹងមាត់ដាច់ហ៎ខ្លះនឹងយើងគិតមើលទៅជាជំទាវទៅជាអីណាអាយុ50 60អីហ្នឹងនៅតែទៅរត់ដាក់ស្នេហ៍តាហ្នឹងឯងមិនដឹងកាលបានអស់ចិត្តតែឆ្ងល់ហើយដាក់ហ្នឹងមិនមែនដាក់ធម្មតាទេសុំកមាទោសណាគាត់ថាបើមិននិយាយអត់ដឹងទេគាត់សនុំពោឲ្យនិយាយចាស់គឺទៅយករបស់កក្រិចរបស់ស្រីស្រីយកមកដាក់ឲ្យប្តីផឹកហ្នឹងហើយហើយតរោមិនមែននេះតរោកមុំកមុំតែនៅល្អហ្នឹងអាគេបោះចោលយកមកច្បាច់ដាក់មួយភេសជ្ជៈអីធ្វើឲ្យប្តីហ្នឹងស្រឡាញ់ហើយយើងគិតមើលមិនដឹងគេមានរោគអីមិនដឹងហើយអញ្ចឹងហើយគ្រូនោះគ្រូសិស្សលោកអ្នកធ្វើអញ្ចឹងហើយយើងគិតមើលនាំហើយបើអាត្មាមិននិយាយចំវាមិនដឹងថាអាត្មាចង់និយាយរឿងអីលោកមិនអ្នកធ្វើផ្ទាល់លោកគណៈប្រាប់ឲ្យទៅធ្វើអញ្ចឹងហើយយើងមើលបាបមិនទៅញាតិយមគិតចាណាមើលហើយគេច្បាច់ហ្នឹងដាក់ភេសជ្ជៈជាមួយភេសជ្ជៈណាពណ៌ក្រហមឲ្យវាឡំគ្នានឹងទៅផឹកទៅប្តីនឹងញៀនយោមកញៀនយោមកនឹងភ្លឺស្វាងឡើងចាប់ហ្នឹងណាចាប់ប៉ុណ្ណឹងហើយមិនទៅទៀតទេហើយសំណួររបស់កណ្ណានឹងខ្ញុំណាគាត់ឆ្លើយថារឿងនឹងជារឿងធម្មតាអញ្ចឹងមកពីមិនដឹងតែដឹងគាត់ឈប់ហើយទៅដូចញោមកណ្ណានេះនេះញោមស្រីឯងអ្នកបកកែស្គាល់គ្រូបកកែគ្មានពីណាជាងញោមស្រីអាត្មាទេគ្រូឯណាក៏គាត់ទៅអស់ហើយទៅអស់ហលិញហ្មងហ្នឹងឯងហើយគ្រូសិតតទាយត្រូវទៅពួកអាហេតរបស់យើងវាមានកម្មជាហេតុគ្រូខ្លាំងខ្មោចចូលទៅទេទៅថាមានកូនប្រមាណកូនប្រមាណថាគេថាត្រូវទាំងអស់អើត្រូវក៏ត្រូវទៅប៉ុន្តែយើងវាមានទុកអីមានទុកនឹងសត្វលោកមានកម្មរៀងខ្លួនមិនអញ្ចឹងហ្នឹងហើយដូចព្រះសម្មាសម្ពុទ្ធហ្នឹងតាណាទេត្រូវជាងព្រះអង្គមិនមែនទេត្រូវត្រឹមជាតិទេព្រះអង្គទេត្រូវតាំងពីអតីតជាតិទេហោះថានេះបន្តិចទេស្លាប់ព្រះអង្គដឹងភ្លាមប៉ុន្តែសួរទៅទុកស្លាប់បានអត់វាមិនវាអញ្ចឹងហ៎អញ្ចឹងចឹងជាប់ហើយណ៎អញ្ចឹងឯងថាម៉េចបានអញ្ចឹងថាមកវាអញ្ចឹងវាសំតែអញ្ចឹងដូចទូរស័ព្ទអញ្ចឹងដល់ទេទៅគេថាអស់លុយហើយម៉េចបានអញ្ចឹងមកវាអស់លុយហ្នឹង
ហើយបើមិនចង់ឲ្យទេអត់ចេញយ៉ាងទេដល់បញ្ចូលលុយដូចញាតិញោមយើងទាំងមិនមកគាត់ជឿអញ្ចឹងថាសមាទិដ្ឋិគាត់ទទួលអត់តាន់បានអត់តាន់បញ្ចូលលុយសមាទិដ្ឋិចូលដល់អញ្ចឹងទៅចេញទៅតែមជ្ឈាទិដ្ឋិហ្នឹងឯងអញ្ចឹងអីវាមានតែខំបញ្ចូលខំបញ្យលហ្នឹងឯងហើយរឿងបញ្យលពាក្យពិតហ្នឹងវាមិនសូវព្រោះមិនសូវវិសាអីទេហ្នឹងហើយប៉ុន្តែញាតិញោមទ្រាំស្ដាប់ទៅណាយូរយូរគង់តែបានប្រយោជន៍អាត្មានិយាយឥឡូវណាអាត្មានិយាយអាត្មាអាចប្រោះចាមបានខ្លះទៅអាមេរិកមានចាមស្ដាប់ធัวអ្នកជូយេស៊ូតាំងពីក្មេងដល់អាយុ40ឯងក៏មកសារភាពប្រាប់អាត្មាច្រើនគាត់ថាពីមុនទៅវត្តបើបានស្ដាប់ធัวអញ្ចឹងកាលណាមិនទៅវិហារយេស៊ូប៉ុន្តែទៅវត្តលើតែយាយសូត្រមកមិនដឹងបានអីពិចារណាវាអត់មានឯដល់តែពេលស្ដាប់អាត្មាតាមពេកតាមអីហ្នឹងទៅគេមកជួបដែលអាត្មានិយាយថាដូចអ៊ីស្លាមដូចស្អីមានមកចូលចិត្តប្រពន្ធមានអ្នកមកតបកណាអ៊ីស្លាមមកស្ដាប់អញ្ចឹងបើអ៊ីស្លាមស្ដាប់អាត្មាបានហើយបើខ្មែរស្ដាប់អាត្មាមិនបានអាត្មាមិនដឹងនិយាយថាម៉េចមែនទេនឹងដូចជាជីវិតយើងអញ្ចឹងដាក់មាត់ដបងហ្នឹងដូចជាយើងធ្វើអីផ្ដេសផ្ដាសអញ្ចឹងសួរថាដាច់ទេត្រៃសណ្ឋកុំដាច់អីគាត់នៅទៅវត្តហ្នឹងគាត់នៅតែពុទ្ធធាងសរណង្កជាមិហ្នឹងប៉ុន្តែគាត់វាមិនអស់ចិត្តខ្លាចប្រពុទ្ធពធោប្រសងនឹងវាមិនគ្រប់គ្រាន់បានគាត់បន់អ្នកតាកញ្ញុងនឹងថែមទៅរតនៈនឹងខ្លាចវាមិនគ្រប់ណាអញ្ចឹងរឿងអីរឿងនេះមានរឿងអីទេរឿងអត់ដឹងនឹងតែហ្មងសុំបន្ទោសគាត់អីវាសំតែអញ្ចឹងឯងណាមកពីរឿងអត់ដឹងបើដឹងអត់ធ្វើអញ្ចឹងទេអញ្ចឹងបានជាត្រូវតែបញ្យលបញ្យលហើយបញ្យលទៀតបញ្យលបញ្យលនៅតែបញ្យលអញ្ចឹងថ្ងៃនឹងមិនយល់ស្អែកបញ្យលទៀតស្អែកមិនយល់ខានស្អែកបញ្យលទៀតបញ្យលទៅងាប់បានឈប់បញ្យលណាហើយបើញាតញោមនៅតែមិនយល់អាហ្នឹងជារឿងរបស់ញាតញោមទៅណាពីព្រោះរឿងនេះគឺជារឿងដែលគេឃើញបានលំដោយលំបាកពីព្រោះមនុស្សយើងវាងាយនឹងកើតការភ័យខ្លាចខ្លាំងណាស់ពីព្រោះអីវាជាប់ជាមួយនឹងខ្លួនឯងណាធัวដែលជាហេតុនាំឲ្យភ័យខ្លាចគឺតណ្ហាតណ្ហានោះវាជាប់កាន់តែខ្លាំងខ្លាចកាន់តែខ្លាំងរឿងខ្លាចនេះណាញាតិញោមយើងក្រលមុំលមុំខ្លាចអត់ដល់អ្នកមានទេអ្នកមានធំធំហ្មងថ្ងៃខ្លាចជាងយើងទៀតអាត្មាវាមិនមែនមន្ត្រីរាជការអីទេប៉ុន្តែអ្នកធ្វើការនៅជួរមន្ត្រីរាជការក៏ស្គាល់ខ្លះដែរប៉ុន្តែស្គាល់មិនសូវស្គាល់មេស្គាល់តែកូនចៅអ្នកបម្រើហ្នឹងប្រាប់អាត្មាអស់ហើយថាអ្នកមានអ្នកមានហ្នឹងពិបាកនិយាយគ្នាហ្មងហើយអ្នកដែលផឹកខ្សែអាកសែងយន្តផឹកស្អីស្អីហ្នឹងគឺអ្នកមានអ្នកមានគាត់ភ័យគាត់ហ្នឹងអ្នកមានខ្លះទេណាមិនមែនអ្នកមានទាំងអស់អ្នកធំខ្លះទេណាមិនមែនអ្នកធំទាំងអស់ទេអ្នកធំខ្លះតែគាត់ធ្វើអាក្រក់ច្រើនណាមិនមែនអ្នកធំធ្វើល្អទេអាត្មានិយាយតែអ្នកធំធ្វើអាក្រក់ទេអីដល់តែធ្វើអាក្រក់អញ្ចឹងទៅមិនហ៊ានមកស្ដាប់ធូរហេតុផលធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អហើយកលេចមើលអញអាក្រក់មកសន្ធឹកទៅស្ដាប់អញ្ចឹងធ្វើអីតទៅរកគ្រូប៉កែឃើញទេដើម្បីបជាហ្នឹងហើយអញ្ចឹងអីអត់សុខទេណាញាតិញោមអាត្មានិយាយពីរឿងសុខនឹងតិចចុះហើយកណ្ណាគ្រប់ព្រះអង្គហ្នឹងឃើញគេដុកគ្នាហ្នឹងគឺមិនសុខទេទៀតណាផ្អែមបានបន្តិចដបងណា
អត់សោកទេបើថាជាមិនបានចង់ទៅយកកូនយកចៅអីអាហ្នឹងវាជារឿងមួយទៅប៉ុន្តែគ្រាន់តែសង្ឃឹមថាសោកខុសហើយសង្ឃឹមថាសោកខុសហើយតែបើគិតថាទេចង់ឲ្យវាដឹងអាទៅទៅទេនិយាយមែនទេណាហ្នឹងណាតែសង្ឃឹមថាសោកខកបំណងហើយតែបើយើងគិតថាអើមកជាធៀបមកចានមិនដឹងខ្យល់អីសោះវាមិនកើតអាហ្នឹងក៏ទៅទៅមិនជាហាមខាត់អីទេហ្នឹងហើយព្រោះវាជារឿងធម្មតាអញ្ចឹងពធុជននោះប៉ិនកុំអោយខកសង្ឃឹមកុំសង្ឃឹមរឿងសោកអត់សោកទេណាអត់សោកទេអត់ដូចបំណងទេណាយើងមានកម្លាំងចិត្តក្នុងការរស់ឡើងវិញដើម្បីធ្វើជាប្រយោជន៍ដល់ខ្លួនឯងផងដល់អ្នកដទៃផងហ្នឹងហើយឧទាហរណ៍ក្រិនដល់សង្សារបែកចិត្តទៅចងកអីចឹងបើទុកអាជីវិតហ្នឹងឧទាហរណ៍បើចង់ងាប់ណាស់ទៅបោចាក់ឲ្យទីពេទៅមិនគ្រាន់បើមែនទេហ្នឹងហើយឲ្យផ្លើមឲ្យបេះដូងឲ្យស្អីឯងនេះចង់ទៅប្រឈឺនាងអ្នកចង់ស្លាប់អាត្មាយល់បំណងអ្នកចង់ស្លាប់ព្រោះស្នេហានោះណាគឺចង់ឲ្យអ្នកបែកទៅនឹងស្ដាយអាត្មាថាខុសហើយគេទៅឲ្យបានយើងងាប់គេអព្រោះគ្មានអាណាមកតាមញ៉ែញ៉ៃទៀតអត់យល់ហើយទៅចង់ឃើញគិតខុសហេអញ្ចឹងយើងធ្វើអស់ចាប្រពន្ធណារហូតដល់សម្លាប់ខ្លួនក៏ដោយប៉ិនអាត្មាដឹងថាអ្នកចង់ស្លាប់ដល់ច្រើនមិនមែនតែរឿងឈឺចាប់មកមុខទេគឺចង់ប្រឈឺអ្នកដែលបែកទៅនឹងចង់ឲ្យគេដឹងចង់ឲ្យគេស្ដាយក្រោយចង់ឲ្យមនុស្សម្នាក់នឹងស្ដាយក្រោយព្រោះអញងាប់ហើយមនុស្សគេចង់ក្បត់ហើយបានឯងងាប់អោហើយនឹងទទួលខុសត្រូវរឿងអីទៀតមែនទេហ្នឹងហើយអញ្ចឹងបានមានពាក្យមួយញោមម្នាក់គាត់និយាយល្អអាត្មាយកមកទេសនាញឹកថាគេបោះយើងចោលជារឿងរបស់គេតែបើយើងបោះខ្លួនឯងចោលជារឿងរបស់យើងយល់ទេគេបោះយើងចោលជារឿងរបស់គេតែយើងបោះយើងខ្លួនយើងចោលជារឿងរបស់យើងមកក្រេរនឹងបាច់ចេះអីទៅចេះតែប៉ុណ្ណឹងបានហើយហ្នឹងហ่ะគេបោះយើងចោលព្រោះគេគិតថាយើងដូចសំរាមអញ្ចឹងប៉ុន្តែសំខាន់តែយើងព្រមធ្វើខ្លួនឯងជាសំរាមមែនអត់បើយើងធ្វើជាសំរាមចូលធុងហើយមែនទេហ្នឹងហើយមិននិយាយអីច្រើនទៀតទេចាំតែប៉ុណ្្នឹងថាគេបោះយើងចោលជារឿងរបស់គេគេមានសិទ្ធតែយើងបោះយើងខ្លួនយើងចោលជារឿងរបស់យើងហ្នឹងហើយយើងមិនអាចទៅជាមនុស្សអស់តម្លៃព្រោះតែគេបោះយើងចោលទេយើងនឹងខ្លាចជាអស់តម្លៃមែនទែនព្រោះយើងលែងឃើញតម្លៃខ្លួនឯងមែនអាត្មាគេការចោលច្រើនហើយមិនមែនក្បត់អីទេគាត់ស្រឡឹងគេចោលស្រឡឹងគេចោលចឹងណាបានទៅសន្យាអីមួយគេគាត់មើលគេជួយពីចង្ការចឹងទៅការបាត់ទៀតហើយមើលការបាត់ទៀតមិញសំនួរហ
បើយើងមានកម្មចាស់ហើយឲ្យផលក្នុងបច្ចុប្បន្នអីគេបច្ចុប្បន្នជាតិបច្ចុប្បន្នជាតិហើយយើងយកប្រពុតជាទីពឹងក្នុងជាតិនេះហើយរងទុកក្នុងជាតិនេះហើយតើកម្មអតីតជាតិអាចឲ្យផលក្នុងអនាគតឬទេអាត្មាជាឆ្ងល់ថាយើងជាចង់ឲ្យអស់កម្មមែនទេចង់ឲ្យអស់ទុកបើនិយាយពីប៉ុនវិញគេឲ្យពួរបាន100ជាតិនឹងនិយាយពីអអូឲ្យប៉ុនជាតិណាណារហូតឲ្យវារីចម្រើនរហូតអាប៉ុនចេះតែចង់បានរាល់ជាតិហើយថាបាបចង់រួលទទួលតែមួយជាតិឲ្យអស់ថាអាពីរហ្នឹងដូចតែគ្នាទេបើប៉ុនវាឲ្យផលរອບសែនកັບអាបាបក៏វាឲ្យផលរອບសែនកັບដូចតែគ្នាហ្នឹងហើយមានវិធីបង្វែរផលរបស់កម្មទេពាក្យថាផលរបស់កម្មរបស់កុសលកម្មនិងអកុសលកម្មអូខេវាមកអីចឹងទៅរស់ទៅឈឺមើលទៅមែនអត់ហ្នឹងហើយជួបថែរសាគ្នាទៅអឺនៅមួយគ្នាមិនបានទេបែកគ្នាទៅមានស្អីទេឃើញងាយងាយហីជីវិតនេះងាយងាយបើចិត្តធ្វើឲ្យស្មុគស្មាញក្រៅពីម្នាក់ហ្នឹងមិនកើតទេអញ្ចឹងចិត្តតើវាអ្នកធ្វើឲ្យស្មុគស្មាញអញ្ចឹងបានជាដើរផ្លូវត្រូវមិនមែនផ្លូវនិយាយមិនមែនផ្លូវដើរមិនមែនផ្លូវគោកផ្លូវទឹកទេគឺផ្លូវចិត្តសមាធិថេនឹងសំខាន់ណាស់រកកន្លឹះឃើញតាំងតិចញាតិញោមភ្លឺបដ້ອຍនឹងអញ្ចឹងប៉ុណ្ណឹងចឹងណាមិនបន្តទៀតទេបងអឺជាស្រ័យដោយសារយើងលើសពេលវេលាតិចតួចផងណានឹងឲ្យញាតិញោមនៅឆ្ងាយឆ្ងាយអញ្ចឹងត្រូវត្រឡប់ទៅវិញបងចាំជួបគ្នាតាមពេកទៀតហ្នឹងហើយបងសូមអនុមោទនា